ារីធ្វើការងារអ្វីដែលបារម្ភរំពឹងចង់រៀបការជាមួយការងាររបស់មនុស្សស្រីគ្រប់រូបសុទ្ធតែសំខាន់សម្រាប់ពួកគេប៉ុន្តែវាមិនត្រឹមតែសំខាន់សម្រាប់នារីនោះទេតែវាក៏សំខាន់សម្រាប់បុរសដែរព្រោះមុននឹងពួកគេសម្រេចចិត្តរៀបការជាមួយអ្នកគេនឹងមើលការងាររបស់អ្នកដែរដូច្នេះតើមានការងាររបស់ស្ត្រីអ្វីខ្លះដែលបុរសចង់រៀបការជាមួយនោះទីមួយនារីដែលធ្វើការជាអ្នកគ្រប់គ្រងធនធានមនុស្សព្រោះគេចេះគ្រប់គ្រងមនុស្សចេះប្រែប្រួលគ្រប់កលៈទេសៈចេះយល់ចិត្តអ្នកដទៃហើយជានេះទៅទៀតមករៀបការរួចនឹងមិនមានបញ្ហារវាងម្ដាយក្មេកនិងកូនប្រសាកើតឡើងឡើយទី២គិលានុបដ្ឋាយិកាក៏ជានារីដែលបរោះចង់រៀបការជាមួយដែរព្រោះគេយល់ដឹងពីបញ្ហាសុខភាពច្រើនដូច្នេះគេនឹងមើលថែទាំគ្រួសារបានល្អនៅពេលដែលកើតជំងឺផ្សេងៗទី៣គ្រូបង្រៀនកូនក្មេកក៏ជាជំរើសមួយដែរព្រោះគេចេះមើលថែទាំក្មេកមានចិត្តអំណត់ក្នុងការលួងក្មេកហើយថែមទាំងចេះស្រឡាញ់កូនក្មេកទៀតផងទី៤នារីអាកាសចរក៏ជាជំរើសមួយទៀតដែរព្រោះគេមានចរិតទន់ភ្លន់មានការអប់រំល្អចេះគួរសមនិងមិនមានចិត្តឆេវឆាវ